បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាស្ងាត់យូហេងបលៀបត្រឡប់មកវិញចាប់ដៃគូជាមួយឈឹមសក្តាមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបាត់មុខពីសិល្បៈមួយរយៈធំហើយពេលនេះលោកហេងបលៀបបានត្រឡប់មកជាមួយនឹងបទចម្រៀងថ្មីមួយបទដោយចាប់ដៃគូជាមួយលោកឈឹមសក្តាធ្វើឲ្យអ្នកគាំទ្រលន់មាត់សរសើរពីទឹកដមសំឡេងលោកគ្រប់គ្នាលោកហេងបលៀបដែលមានឈ្មោះបោះសំឡេងខ្លាំងក្នុងវិស័យសិល្បៈពីមុនមកបែរជារសាត់ខ្លួនចេញពីការងារនេះដោយប្រើជីវិតសាមញ្ញបែបជាអ្នកស្រុកស្រែចំការទៅវិញប៉ុន្តែថ្មីថ្មីនេះបានចាប់អារម្មណ៍បានមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីស្ងាត់ស្ងាត់លោកហេងបលៀបបានត្រឡប់មកវិញទៅចេញនៅបទចម្រៀងមួយបទដែលមានចំណងជើងថាជែកអំបងពងមន់ស្រែនៅក្នុងផលិតកម្ម Night Star នៅក្នុងបទចម្រៀងនេះលោកបានច្រៀងរួមគ្នាជាមួយនឹងលោកឈឹមសក្តាផងដែរទោះជាខកខានក្នុងការច្រៀងច្រើនឆ្នាំតែនៅតែមានការកោតសរសើរពីសំណាក់មហាជនថាសំឡេងរបស់លោកហេងបលៀបនៅតែផ្អែមពីរសដដែលនឹងមានមហាជនបាទនឹងមានមហាជនជាច្រើនចង់ឃើញលោកវិលត្រឡប់មកប្រឡូកវិស័យសិល្បៈអាជីពនេះដូចមុនទៀតផងគេចាំបានថាលោកហេងបលៀបចាប់ផ្ដើមលេចមុខលេចមាត់នៅក្នុងវិស័យសិល្បៈក្រោយពីលោកបានទទួលជ័យលាភីជាប្រុសស្អាតចំណាត់ថ្នាក់លេខ2នៅក្នុងកម្មវិធី1ឆ្នាំ2001ដែលកាលនោះលោកមានប្រជាប្រិយភាពទាំងក្នុងការសម្ដែងនិងច្រៀងហើយបទដែលលោកធ្វើឲ្យមានការលេចធ្លោខ្លាំងនោះគឺមានដូចជាបទទឹកភ្នែកស្វាមីស្រីឡង់សេសឹកហួសព្រោះស្នេហ៍និងជីដូនកាកៃជាដើមក្រោយមកលោកក៏បានបញ្ចប់អាជីពនេះតើងាកទៅចាប់អាជីពជំនួញបន្ទាប់ពីលោកបានរៀបការភរិយាជាមួយកូនអ្នកមានម្នាក់នៅក្នុងខេត្តពោធិ៍សាត់កាលពីឆ្នាំ2007បាទលោកអ្នកកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកហេងបលៀបបាទដែលលោកបានចូលរួមនៅក្នុងការច្រៀងជាមួយនឹងលោកឈឹមសក្តានៅក្នុងចម្រៀងមួយបទមានចំណងជើងថាជែកអំបងពងមន់ស្រែបាទប្រសិនជាប្រិមិត្តចង់តាមដានឬក៏ចង់ដឹងពីសំឡេងរបស់លោកហេងមលៀបបាទមានការប្រែប្រួលយ៉ាងណាបាទអាចស្វែងរកនៅបទចម្រៀងនេះនៅក្នុង YouTube បានបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា